អ្នករីក្រៅរួមភេទគួរធ្វើបែបនេះដើម្បីថែរក្សាសុខភាពបានល្អក្រៅពីអ្នករួមភេទរួចអ្នកគួរតែអនុវត្តតាមវិធីខាងក្រោមនេះដើម្បីថែរក្សាសុខភាពអ្នកឲ្យរឹងមាំនិងមិនងាយទ្រុឌទ្រោមទី1នៅពេលដែលអ្នកបញ្ចប់ការរួមភេទអ្នកអាចលុបជង្គង់លើចិត្តក្រែរបស់អ្នករួចក៏ញើចជង្គង់ចេញពីគ្នាបន្តមកអ្នកអាចធ្វើឲ្យខ្នងរបស់អ្នកត្រង់រួចអានទៅមុខដែលឲ្យមុខនឹងទ្រូងអ្នកនៃចិត្តក្រែការធ្វើបែបនេះដើម្បីជួយរក្សាស្បុនអ្នកឲ្យមានសុខភាពល្អទី2ក៏ពេលដែលអ្នករួមភេទរួចអ្នកមិនគួរសម្អាតភ្លាមនោះទេនៅអ្នកគួរតែសម្រាកចំនួនប្រមាណនាទីជាមុនសិនបន្តមកទៀតអ្នកអាចធ្វើការសម្អាតដោយប្រើទឹកក្តៅឧណ្ឌៗនិងទឹកត្រជាក់ដើម្បីផ្លាស់ប្ដូរគ្នាសម្អាតប៉ុន្តែអ្នកមិនគួរសម្អាតយូរពេកនោះទេទើបមិនប៉ះពាល់ដល់សុខភាពអ្នកដូចនេះវានឹងអាចជួយបង្កើនផ្លូវភេទអ្នកបានយ៉ាងល្អទី3ក្រោយពេលដែលអ្នករួមភេទរួចអ្នកមិនគួរពិសារអាហារភ្លាមនោះទេព្រោះវាអាចធ្វើឲ្យក្រពះអ្នកពិបាករំលាយអាហារខ្លាំងណាស់អ្នកអាចញ៉ាំទឹកដែលមានសីតុណ្ហភាពចំនួន40អង្សាសេបានដោយញ៉ាំយឺតៗចូលទៅក្នុងរាងកាយរបស់អ្នកវានឹងអាចជួយបំបាត់អារម្មណ៍ពុះកញ្ជ្រោលបានហើយក្រពះអ្នកអាចដំណើរការបានល្អ